ឡោពី ចង់ឃើញម្លេះទេមានមេអូនបាំងតាំងយូរថ្ងៃហ្នឹងមានស្អីដែរតា អត់ចេះស្វ័យសត្វទៅពីរមក អូ ជឿជាក់សន្លប់រ៉េមិនក៏ចង់ធ្វើ rapper even តាមត្រឹងទៅសក់ញុកលុកលីខ្ញុំក្លុកមែនក្លុកទីក្រុងក្លុកចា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 កោចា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 កោតែឃើញបាត់ហ្នឹងឈឺចាប់ទៀតទេ អូជឿចាប់ទៀតណា តាចង់និយាយ ជឿចាប់មិនគេថាចេះគេថាចេះមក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 អញ្ជើញចុះក្រោមអើគ្នាគ្នាឯងជួយមើលឲ្យខាងខាងជីសីកូនយើងវាថាថាថាអីគេ ម៉ែមិនឲ្យតម្លៃ អើថាថាម៉ែនេះមិនឲ្យតម្លៃកូនអាហ្នឹងមិញជួយមើលទេមើលគ្នាវាមានតម្លៃឯងមើលអត់បី ឥឡូវប៉ាខមមិនមកប៉ាអត់ខមមិនអើប៉ាខមមិនថាម៉ែឲ្យតម្លៃកូនទេម៉ែមានរឿងមួយកូន អូទៀតណាវារកចំនួនតបាន អត់មាន អាវីដេអូគេគេគេដាក់អីគេអឺអីគេ ស្ពីកាមេរ៉ា ពេលកាមេរ៉ាគេអសគេនោះអាអានោះពឹប អាឡែនទូចហ្នឹង អើយបន្តមកគេដាក់ម៉ៃអាម៉ៃគេហ្នឹងម៉ៃពីរកគៀបដល់នេះអាទៅសៅគេដាក់ selfie ចេះ គេជះច្រា អាមួយទៀតនៅក្នុងកប៉ៅ ហ្នឹងហើយ ដល់ចេះមានណាមកវិញអឺអីដគេហៅបងតែអីដអីដអីដខូចកាមេរ៉ាមួយទូរស័ព្ទពីរបាត់ម៉ៃរៀងរ៉ែទៀត ដឹកប៉ាតានេះហ៎ អត់ដល់នេះហ៎ ឆាអោតិច ឆាត់អោឥឡូវដាក់ហ្មងទៅកូនពូអោឲ្យម៉ែឲ្យ សូមគោរពជម្រាបសួរលោកឪពុក អ្នកម្ដាយ ប៉ានី ប៉ា ភេក នីភេក បាទហើយនេះគឺជាអ្នកម្ដាយ MC ត្រាវពួកខ្ញុំពីរអ្នកម៉ាក់កូន កំពុងតែធ្វើការ record ចេញពីបន្ទប់ studio ផ្ទាល់របស់អោស៊ីត្រឹម អោស៊ីត្រឹម ហ្នឹងហើយ MC ត្រាវជាប់មកមួយថ្ងៃហើយ អូអញ្ចឹងហ៎អោស៊ីត្រឹមហ៎ ហ្នឹងហើយការនឹករលឹកបាទទៅដល់ប៉ាតានីធំធំជាពិសេសហើយសម្រាប់បងប្អូនដែលស្ដាប់សលេងនេះឬក៏មើលរូបភាពនេះគឺផ្ញើជូនបងប្អូនទាំងអស់គ្នាបើជុកគេធ្វើតែអញ្ចឹង អូចាំថាសលេងនឹងលឺដល់ណាគឺបើជ ផ្ញើជូនដល់ហ្នឹង ដល់ហ្នឹងតែមក ហើយចុងក្រោយផ្ញើបបត់ដែរ ដាក់បត់ហ្មងហ៎ ផ្ញើបបត់ទៅដាក់មក ដាក់គេមក ហើយ MC ត្រាដាក់មកខ្ញុំបន្ត វាចេះតែបត់ slow slow បើចេះប មក ត់ slow rap ក៏បានដែរអាបត់មកឯងជ្រឿននៅមុខឲ្យគេអាសាសាលានៅកកដៀងអាកក ស្អី មុខមុខ អា អត់វា ចង់ឃើញម្លេះទេមានមេអូនបាំងតាំងយូរថ្ងៃហ្នឹងមានស្អីដែរតា អត់ចេះស្វ័យសត្វទាំងពីរមក អូចេះអត់ទេតែប៉ុណ្្នឹងតើជាស្អីដាក់ដាក់មកដាក់មកថា នេះរូបរាងគេអត់មើលកញ្ចក់ក្បាលសំនឹងសបាត់ទៅឌីលខ្លួនឯង ខ្លួនឯងមក ចង់ជប់ច្រៀងវិញ ក្បាលវាសំនឹងសក់អញ្ចឹង ហ្នឹងហើយ មុខក្រើមដូចស្បែកញ៉ាំអញជឿជាក់សន្លប់រ៉េមិនក៏ចង់ធ្វើ rapper even តាមត្រឹងទៅសក់ញុកលុកលេងខ្ញុំក្លុកមែនក្លុកទីក្រុងក្លុកចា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 កោចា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 កោតែឃើញបាត់ហ្នឹងឈឺចាប់ទៀតទេ អូជឿចាប់ទៀតណា តាចង់និយាយ ជឿចាប់មិនគេថាចេះគេថាចេះមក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 អញ្ជើញចុះក្រោមអូជានឹងដកជាប់ណាដកហ៎ អត់បង អត់សូវមែនទេណា អត់សូវអត់បានដេញខ្ញុំ អូយខ្លាំងហើយណាអូខេអញ្ចឹងនិយាយថាវីដេអូយើងរៀបໄວណាស់ហើយអញ្ចឹងជីសីមកនេះគេហៅថាមកបែបអត់បានអញ្ជើញទេគេថាឃើញភ្លាមអស់ចូលតែហ្មងទៅណា ខ្ញុំសោបហ្នឹងអ្នកឲ្យតម្លៃខ្ញុំ អត់ទេអត់តម្លៃអូនឲ្យមិនដែរសួរថាអូនមានតម្លៃអូនឲ្យ តម្លៃខ្ញុំ5000 10000ក៏មកឯងគួរតែឲ្យខ្ញុំដែរបើអត់មាននិយាយពីសម្ដីហ្នឹងឯងបងឯងយ អើ ល់ ទៀតណាវាចំកបងប្អូនវាវាបង្កចំនួនទៀតណាអាចចង់ក្រោយនេះបើអត់តដល់ឯងចប់តែហ្មងណា បកចំនួនទេចង់និយាយថាពេលខ្លះមនុស្សយើងទោះតម្លៃ100រៀលឬក៏កន្លះរយក៏ដោយ50សេននេះក៏ដោយក៏ត្រូវតម្លៃគេដែរ អញ្ចឹងហ៎ បើម៉ែងឬអត់មានសិទ្ធអីត្រូវមកសិនខ្ញុំអត់តម្លៃដេញហៅចូលចូលហៅចេញតាមចិត្តទេយល់អត់ ហើយរកឃើញកន្លែងណាអត់ឃើញមានអាតម្លៃឯងមើលទៅណាកន្លែងឲ្យកន្លែងណាមើលមើលទៅមើល ត្រូវហើយមនុស្សតែមិនឲ្យមនុស្សមិនឃើញតម្លៃស្មើនឹងមនុស្សមិនដែរយកភ្នែកមើលយើង អាចចាញ់ប្រើគូតមើលមែន ចុះក្នុងនាមម៉ែឯងជាម៉ាក់កូនហើយឥឡូវសួរប៉ាទៅ អាសូប៉ាដល់នេះហ៎បាទគ្នា ត្រូវត្រូវត្រូវ អើគ្នាគ្នាឯងជួយមើលឲ្យខាងខាងជីសីកូនយើងវាថាថាថាអីគេ ម៉ែមិនឲ្យតម្លៃ អើថាថាម៉ែនេះមិនឲ្យតម្លៃកូនអាហ្នឹងមិញជួយមើលទេមើលគ្នាវាមានតម្លៃឯងមើលអត់បី ឥឡូវប៉ាខមមិនមកប៉ាអត់ខមមិនអើប៉ាខមមិនថាម៉ែឯងឲ្យតម្លៃកូនទេម៉ែមានរឿងមួយកូន អូទៀតណាវារកចំនួនតបាន អត់មានមករកចំនួនទេពេលខ្លះនិយាយខ្លួនឯងនេះ គ្នាគ្នាអញ្ចឹងគិតដល់សុបួនតិចគ្នាចង់មានរឿងជាមួយណាគេហ៎ បើជាមួយម៉ាក់ម៉ាក់ដោយរបបទេបើជាមួយកូនកូនថែរក្សាប៉ាដូចជាក្របពេជ្រ ចង់អញ្ចឹងហ៎ប៉ា ល្អណាស់ខ្សីល្អណាស់ខ្សី ប៉ា នៅឃើញប៉ានៅឃើញដល់គេប៉ាអឺ បាយ យើងយើងបែកទៅអាការចូលឆ្នាំនៅពោធិ៍សាត់ហ៎បាក់គេហាយគេហ៎ អូខេ អត់ដឹងទេប៉ានេះគេធ្វើហាយគេលេងយកកាមេរ៉ាយកទៅជះក្នុងទឹកយកទូរស័ព្ទពីរគឺយកទៅលេងទឹក និយាយរឿងហ្នឹងតាយ៉ាហ្នឹងឥឡូវនិយាយតតែហ្មងតា ដាក់ទៅដាក់ទៅដាក់ពីវីដេអូតា ចង់និយាយចេះអាវីដេអូគេគេដាក់អីគេអឺអីគេ ស្ពីកាមេរ៉ា ពេលកាមេរ៉ាគេអសគេនោះអាអានោះពឹប អាឡែនទូចហ្នឹង អើយបន្តមក គេដាក់ម៉ៃអាម៉ៃគេហ្នឹងម៉ៃពីរកគៀបដល់នេះអាទូរស័ព្ទគេដើរ selfie ចេះ គេជះច្រើន អាមួយទៀតនៅក្នុងកប៉ៅ ហ្នឹងហើយ ដើរចែកមានណាមកវិញអឺ idol គេហៅបងតែ idol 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 ខូចកាមេរ៉ាមួយទូរស័ព្ទពីរបាត់ម៉ៃរៀងរ៉ែទៀតអូយយកមកបងតាគ្នាខ្ញុំខ្ញុំមើលវី ជាណាប៉ា មើលវីដេអូនេះចាំមើលខ្ញុំដាក់វីដេអូហ្នឹងឲ្យមើលមើលវីដេអូហ្នឹងហើយអាណិតអត់ចេញ ខ្ញុំសើច អើមើលមើលវាអាណិតអត់ចេញតែហ្មងឯងអញ្ចឹងណា ហើយអាណិតមកតង់ទៀតពេលពេលมันខូចទូរស័ព្ទហើយมันត្រូវការផុសវីដេអូអីអាយុទូរស័ព្ទកូនកាត់ហើយកូនហ្នឹងវារវល់អាទូអត់ទូរស័ព្ទបានតែកូនដើរតាមមកមកជុំងុំជាងទូរស័ព្ទធ្វើ CO ឡើងមួយថ្ងៃពីរថ្ងៃ ថ្ងៃពីរថ្ងៃ យកទៅដាក់ប្លង់ចោលហើយប៉ាដេកចាំក្នុងបន្ទប់អេម៉េច អញ្ចឹងវីដេអូនេះគឺសូមផ្ញើទៅគ្នាដែរ ប៉ានី អប៉ានី បាទ គ្នា ប៉ានី ហើយណាវាកងឯងរហូត OK អញ្ចឹងសូមផ្ញើទៅឲ្យថាយកនិយាយថាចែកយើងពេលខ្លះយើងសប្បាយសប្បាយតែយើងគិតពីអឺផលវិបាកផងណាយ៉ាពេលធម្មតាយើងទៅពេលអាខូចទៅយើងចូលជាងពួកអានឹងវាដឹង តែប៉ុតខ្ញុំយកអារម្មណ៍ប៉ា ទៀតណា ប៉ាក៏ចង់ឲ្យរបៀប អូយចេះដឹងហើយ ប៉ាក៏ចង់ឲ្យរបៀបថាចេះថាអយអយ I don't care ឲ្យតែសប្បាយ ឲ្យសប្បាយមួយថ្ងៃហ្នឹង ឲ្យសប្បាយមួយបងប្អូននេះហ្មង ហ្នឹងហើយ ហើយលឺគ្នាថាចេះថាសប្បាយណាស់អាថ្ងៃពោសិតនេះ សប្បាយខ្លាំងសប្បាយខ្លាំង អឺ គាត់ថាឡើងអីគេសៃឡើងគាំង ហ្នឹងហើយ គាំងថ្ម សប្បាយពេកហ្នឹងវាចាយទុកដែរហ្នឹងណា បាទទូរស័ព្ទពីរកាមេរ៉ាមួយថ្លៃ ទូ ដែរ ថ្លៃដែរហើយដើរលេងនេះចង់ set អូសិចហើយចង់និយាយថាវីដេអូនេះចង់សួរតានេះដែរមករយៈពេលចូលឆ្នាំមកសង្ក្រានហ្នឹងសួរថាចាយអស់ប្រហែលបាទ ហ្នឹងហើយ ផ្ញើជួយជួយ comment នៅខាងក្រោម អត់ទេចេញវីដេអូមកធុញណា អត់ចេញវីដេអូតែហ្មង ខ្ញុំសួរច្រើនពេក អញ្ចឹងដាក់វីដេអូត្រឡប់មកវិញតិចមកណាណាអញ្ចឹងតានេះគ្នា បាទចេញមានរឿងមួយកូន អត់ចេញទេមានរឿងមួយម៉ែណា ម៉ែអត់ឲ្យពីរបែបអាទិត្យ អូយខ្លាំងណាស់ណា កូនឈប់ ឈប់រាប់អាឈប់រាប់ឲ្យកាត់កាត់ ឈប់មិនឈប់មិនអ ឈប់ ត់សម ឈប់កាត់ការឲ្យចោលអត់ខ្លាំងជាងទៅមក បែនឲ្យចេញពីក្រុមពីរអាទិត្យ អូយបែនតាបែន ដាក់ blacklist ពីរអាទិត្យ គ្រប់ហ្នឹងមិនដាច់ចូល reply មកពីណាមកអត់ដាច់ចូលទេ អើត្រូវហើយចូល reply ចូលដែរ អត់ចូលទេ ចូលไปជិះម៉ូតូ អូខ្លាំងណាស់ណាអូយបងប្អូននិយាយមកខ្ញុំសុំអត់និយាយមកជិះម៉ូតូលេងទូរស័ព្ទ ចាវីដេអូខ្ញុំផុសមានម៉ែដែរ អាមែនតាម្ដងម្កាលទេ ម៉ែអានៅស្ដីខ្ញុំថាខ្ញុំកាត់ទៅរកម៉ែបែណា នេះគេ អាអ្នកកាន់កាមេរ៉ាខ្ញុំ ថាម៉េចវិញ បើចុចទូរស័ព្ទរហូតលើម៉ូតូ អាអញ្ចឹង ខ្ញុំកាត់វីដេអូបើហើយណា OK អញ្ចឹងយើងរវល់តាតែមើលមុខផងបងឯងបាក់ចិត្ត OK យើងចង់ក្រោយនេះខ្ញុំវីដេអូយើងរៀបໄວ້ហើយខ្ញុំនឹងកាត់វីដេអូទៅជា 5វីដេអូ 5វីដេអូដើម្បីចែករំលែកទៅកាន់បងប្អូនទាំងគ្នាផងដែរនិយាយថាពីសំណាក់ខ្ញុំ MC ត្រៃ ខ្ញុំបាទជីសី ក៏សូមជម្រាបលាជួបគ្នា ក្នុងឱកាសក្រោយ bye bye.